កាលពីព្រេងនាយមានភូមិតូចមួយដ៏ស្រស់ស្អាតនៅតាមជនបទនៃប្រទេសកម្ពុជានៅទីនោះមានក្មេងប្រុសម្នាក់ឈ្មោះរិទ្ធីដែលចូលចិត្តលេងខ្លែងខ្លាំងណាស់ជារៀងរាល់ព្រឹកលោកយាយរបស់គាត់តែងតែអង្គុយសង្កេតមើលធម្មជាតិនៅព្រឹកនេះគាត់បានឃើញស្រមោចក្រហមជាច្រើនវារឡើងលើបង្គោលផ្ទះលោកយាយដឹងថានេះគឺជាសញ្ញាដែលព្រៃប្រាប់ថាមេឃនឹងភ្លៀងប៉ុន្តែរិទ្ធីមិនបានគិតដល់ស្រមោចទេព្រោះផ្ទៃមេឃស្រឡះរិទ្ធីចៅកុំតន់អាលទៅណាកូនចាំមើលសិនរិទ្ធីដើរទៅរកយាយដោយមិនសប្បាយចិត្តទាល់តែសោះមើលណែស្រមោចវាឡើងលើខ្ពស់ណាស់នេះមានន័យថាមេឃនឹងភ្លៀងធំក្នុងពេលឆាប់ៗនេះភ្លៀងលោកយាយមេឃស្រឡះចេញថ្ងៃល្អយ៉ាងហ្នឹងមេឃនឹងភ្លៀងទៅសត្វស្រមោចដឹងអីទៅទោះជាលោកយាយខាត់ក៏ដោយក៏រិទ្ធីមិនព្រមស្ដាប់គាត់បានរត់ចេញពីផ្ទះយ៉ាងសប្បាយរីករាយនៅពេលមកដល់កន្លែងលេងខ្លែងរិទ្ធីចាប់ផ្ដើមរៀបចំខ្សែគាត់រត់យ៉ាងលឿនដើម្បីឲ្យខ្លែងហើរឡើងមិនយូរប៉ុន្មានខ្លែងរបស់គាត់ក៏ហោះឡើងខ្ពស់នៅលើមេឃរិទ្ធីសប្បាយចិត្តខ្លាំងណាស់ព្រោះខ្លែងរបស់គាត់ហោះបានខ្ពស់ជាងគេBut in the distance, the sky begins to turn black. រិទ្ធីឃើញពពកខ្មៅដែរតែគិតថាមិនអីទេលោកយាយនៅផ្ទះបារម្ភពីចៅខ្លាំងណាស់ស្រាប់តែមានខ្យល់បក់មកយ៉ាងខ្លាំងស្រាប់តែមានខ្យល់បក់មកយ៉ាងខ្លាំងហើយដំណក់ទឹកភ្លៀងដំបូងបានធ្លាក់មករិទ្ធីព្យាយាមទាញខ្លែងមកវិញប៉ុន្តែខ្យល់ខ្លាំងពេកភ្លៀងបានធ្លាក់មកយ៉ាងខ្លាំងដូចគេចាក់ទឹកHis kite is soaking wet. ខ្យល់បានហែកខ្លែងរបស់គាត់រិទ្ធីស្ដាយក្រោយខ្លាំងណាស់គាត់ដើរត្រឡប់ទៅផ្ទះវិញទាំងសើមជោគជ័យនៅពេលដែលគាត់ទៅដល់ភូមិគាត់មានអារម្មណ៍ថាត្រជាក់ខ្លាំងណាស់អាទេគុណមករត់លុយវិតក្របរាប់យាយនំមកហេរីពេទេយាយចៅយាយរត់ទៅស្វាគមន៍រីធីនៅពេលដែលគាត់បានឃើញគាត់ចៅយកកន្សែងជូតដងខ្លួនយ៉ាងកក់ក្ដៅPretty feels warm and safe again គាត់ដឹងថាគាត់ខុសដែលមិនបានស្ដាប់តាមជីដូនរបស់គាត់លោកយាយខ្ញុំសុំទោសខ្ញុំគួរតែស្ដាប់ពាក្យលោកយាយតាំងពីដំបូងមិនអីទេចៅនេះគឺជាមេរៀនមួយសម្រាប់ចៅចាស់ទុំតែងតែមានបទពិសោធន៍ច្រើនជាងក្មេង
យើងគួរតែរៀនសង្កេតនិងស្ដាប់ធម្មជាតិដូចដែលលោកយាយមើលស្រមោចអញ្ចឹងរិទ្ធីក៏យល់ព្រមតាមសម្ដីលោកយាយ ភ្លៀងនៅតែបន្តធ្លាក់ប៉ុន្តែវាមិនសូវខ្លាំងទេ លោកយាយនិងរិទ្ធីក៏ជួយគ្នាជួសជុលខ្លែង Rithi is concentrating on holding the frame, breathing softly. ពួកគេធ្វើការជាមួយគ្នាយ៉ាងសប្បាយរីករាយទីបំផុតពួកគេបានធ្វើខ្លែងថ្មីមួយយ៉ាងស្អាតនៅល្ងាចនោះពួកគេហូបបាយជាមួយគ្នាយ៉ាងមានសុភមង្គល Rithi hugged grandmother to apologize anew. ព្រឹកបន្ទាប់មេឃស្រឡះចេញថ្ងៃល្អឡើងវិញ Look at the new kite, Rithi. It's beautiful. Yes, yay! I can't wait to fly it. You'll do great, my dear. លាហើយលោកយាយយីហោ ខ្លែងរបស់គាត់ហោះឡើងខ្ពស់នៅលើមេឃយ៉ាងស្រស់ស្អាត